ែសងស្រងព្រាំងលិបព្រាំងមុនសិនមានឆ្អិនបានដុនតនឡងអូនគ្មានអូនគ្មានព្រាំងផងសូមបងកុំខួតអូនអីកុំខួតអូនអីកុំខួតអូនអីអូនមានតែម៉ែហើយនឹងពុកដែលអូនពុកជាបុព្វការីជាបុព្វការីលោកនៅទាំងពីរទេឬជាព្រះនៅវត្តព្រះអូនប្រាកដព្រះអូនប្រាកដអូកែវប្រលឹងមាសអូនអើយមិនគួរឡើយឲ្យព្រះកំសត់ឲ្យព្រះកំសត់បានមហោឆ្នាញ់ឆ្នាញ់កាលណាស្រោវាយកទៅតែវត្តទុកឲ្យម៉ែទុកឲ្យពុកWhat comes out of sleep